ជំរាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះសូមកម្មហៅចម្លាក់ដែលទឹកសាងឲ្យថ្មីបាទណានេះរបស់ភ្ញៀវគាត់ផ្ញើឆ្លាក់មានតួអង្គតាយសីតួអង្គសៀវលីតួអង្គចាយណៈសាងពីបញ្ញាក្អែករបស់ភ្ញៀវគាត់ផ្ញើមកឆ្លាក់ទេនេះបងប្អូននៅខាងធ្វើការនៅថៃបងប្អូនខ្មែរយើងគាត់កំងសាមគ្គីនរីបាទណាបាទតាយសីមួយអង្គ បាទជាមួយខ្សែដៃរបស់ខ្លួនពីរខ្សែនេះរបស់ច្បាប់ផ្ទាល់អង្គសិវៈអង្គកណេះបាទព្រំហើយនឹងព្រះស្នុហរិអរៈកបិលមរុបបើព្រាមនេះមួយអង្គធំណារបស់ខ្លួនឯងផ្ទាល់នេះចំណែកឯតួអង្គខ្ញុំចង់បញ្ជាក់ថាតួអង្គដែលអត់តាមានម្ចាស់បាទ4អង្គនេះសាងបកុលចែបាទណាបងប្អូនណាគាត់ចង់បានកូនកូនពាក់ណាបាទក្មេង14 15ឆ្នាំបាទពាក់ទៅហើយមានតួអង្គប្រពុតខ្វំ3អង្គបាទចែបញ្ចុះពណ៌នេះចែតូចតូចតែខ្ញុំអត់ទឹកដៃជូនណាបាទចែមកកងហ្នឹងខាងគុលចោពណ៌តួអង្គតូចតែខ្ញុំឆ្លាក់បាទអត់មានដៃអីច្បាស់ជូនស្វែតូក៏ចោះប្លោះកណាប្លោះកនេះបាទព្រោះទូទៅយើងបិទអាជីបិទមុខមិនដែលបិទចិត្តចិត្តឆឹងទាំងអស់ទេគឺត្រង់គឺចំហហើយយើងឆ្លាក់នាំឲ្យត្រូវដែរមើលទៅសមជាងឆ្លាក់អញ្ចឹងយើងឃើញប្លោះកកនេះបាទយើងស្លាស់ស្អាតបាទមាន4អង្គបាទសាំងពីគុលចាយមានចាញ់មៀមានពពុតខ្វំនៅក្នុង TikTok មួយទៀតខ្ញុំបានថតវីដេអូអត់ច្រើនមួយខ្នាតហ្នឹងណាបាទ TikTok ខ្ញុំទៀតបងប្អូនខ្លះក៏ស្គាល់ដែរបងប្អូនក៏មាន fan ខ្ញុំ TikTok ដល់ទៅ2អញ្ចឹងគាត់មើលឃើញចាំមើលវីដេអូ TikTok នេះទៅខ្ញុំថតទួទួទេហើយនេះគឺចាញ់មៀបាទ4ខ្នាតខ្នាតភ្នែនជើងសក់គឺទៅទាំងអស់បាទខ្ញុំចាក់បងប្អូនមើលមួយហ្នឹងបងប្អូនគាត់មើល TikTok មួយទៅគាត់ឃើញខ្ញុំចាក់ហើយខ្ញុំចាក់ច្រើនខ្នាតបាទអូខេនេះបាទភ្នែននឹងសក់នេះនេះយកគំរូនេះទៅឲ្យជាងថ្មីឆ្លាក់បាទនេះទឹកឲ្យជាងថ្មីបាទបងប្អូននេះមានឲ្យជាងចាស់ហើយគាត់យកគំរូមុខពងកពើចេះបាទព្រោះលោកប្អូននៅវត្តខ្ញុំបាទផ្ទាល់ហ្នឹងគាត់លោកអឺចង់បានមួយឈុតបាទសាងពីក្បីឃ្លៀចបាទខ្សែកនេះបាទលោកចែកហើយនេះរបស់បងសំណប់ចិត្តខាងកំពង់សោមបាទស្នែងក្បីខ្មៅបាក់ធ្លុះហ្វាច់ឡាយហ្នឹងជួបបើបន្តិចហ្នឹងតែសាច់ស្នែងខ្ញុំលោកប្អូនមើលក្នុង TikTok ឃើញស្នែងហ្នឹងខ្ញុំថតបាទបង្ហាញស្នែងប្រវាយ7ទឹកយើងវាស់តាមត្រង់ណាបាទ7ទឹកកណាឆាតមកទុកសិនណាតាម Telegram បងឃើញឡាយអញ្ចឹងបងឃើញឡាយស្នែងឡាយអញ្ចឹងបាទឡាយដូចតៅបុរាណអញ្ចឹងដូចតៅគេធ្វើនេះណាតែឡាយហ្នឹងណាបាទស្អាតស្នែងបក់ធ្លុះមកក្បាលធ្លុះសងខាងផ្ញើទៅពងសើមហើយជាតិថតអូនស្នាមបន្តិចបាទលោថាចាក់ខ្នាតតែទឹកដៃបាទជាងចាស់ជាងថ្មីអត់ចាក់នេះចាក់ជាងចាស់មួយទៀតសិនដៃសីបងឯថ្នេហ្នឹងតែជាងសក់នេះបាទថ្នេហ្នឹងសាប់ដងចាប់បានថ្នេហ្នឹងហើយហ្នឹងបាទហើយចាក់ទឹកដៃជាងបាទជាងថ្មីម្ដងសាងពីខ្មៅបក់ខ្លួនអស់ណាបាទបានអង្គនេះសាងពីថ្មខ្មៅនេះសាងវល្លិខ្លោតចាប់ចាញ់មៀមុនបាទបងថ្នេដែរបងប្អូនកុំមើលតែខាងលើមើលខាងក្រោមផងបាទខាងក្រោមចំក្រោមភ្នែនខាងលើចំជើងសក់ហ្នឹងណា ខ្សែសក់ហ្នឹងនេះថ្ងៃជាងសក់នេះចាក់ពុតខ្វមួយទៀតពុតខ្វមានភ្នងសក់ក្បាលមតិបាទប្រកេះលោកលោកអត់មានភ្នងសក់ទេបាទបងប្អូននេះថ្ងៃអញ្ចឹងណាហ្នឹងស្នែងហ្នឹងបងឃើញស្នែងសាច់នឹងក្រហមណាបាទនេះសាច់យ៉ាងឆាក់បដ ாய் ជាយ៉ាងឆាក់ទៅតឹងសាច់ញេះវិញបាទឃើញឡាយដូចអង្គវិទ្វ័នអញ្ចឹងបាទហ្នឹងបក់ឆ្លុះហ្នឹងនេះកំចាយយកពីកន្លែងលោកនៅស្អាងសាមញ្ញជាមួយនឹងកណេះកណេះក៏យកបាត់ហើយផ្ញើទៅតាមសាមញ្ញម៉េះបាទមានបានអង្គហ្នឹងប៉ុណ្ណឹងស្អាងពីស្នែងក៏បីខ្មៅបក់ឆ្លុះទាំងអស់មានឧបគុតពុតខ្វមចាញ់មាបាទនេះឧបគុតវីដេអូខ្ញុំច្រើនបង្ហាញណាបង្ហាញចាក់ឲ្យមើលទៅច្រើនបញ្យលបាទបងប្អូនយល់ទៅបងប្អូនអាចធ្វើការពិចារណាគួរយកគួរជាវមិនជាវខ្នាតមិនគឺប្រាប់ឲ្យហើយបាទបងប្អូនថាខ្នាតចំភ្នែកចំច្រមុះចំមាត់ខ្ញុំមិនដឹងទេខ្នាតគឺមានតែប៉ុណ្ណឹងបាទគឺមានតែ4ខ្នាតហ្នឹងគឺធំជើងសក់ហ្នឹងបើកំចាយ4ខ្នាតដល់លើព្រោះកំចាយព្រះអង្គបាទអត់មានកកទេនេះកកអត់ដកដូចថាព្រះអង្គផ្សេងទេណាគឺកលោករួយអញ្ចឹងគឺ4ខ្នាតផុតលើអញ្ចឹងតែយើងខុសកន្លះលីមួយលីអត់ចោលទេបងប្អូនណាកុំឲ្យថាខុសខ្លាំងហើយសួរថាខុសខ្លាំងគ្រប់កើមមិនទេខ្ញុំចង់និយាយអ្វីដែលត្រូវខ្នាតតែប៉ុណ្ណោះត្រង់តែគ្រប់អាហ្នឹងជារឿងរបស់បងប្អូនទេបាទ4ខ្នាតនេះចាយ4ខ្នាតផុតអញ្ចឹងចាយបាទបងមកពុតខ្វមតិចប្រពុតខ្វមបាទបងអានអក្សរតាមហ្នឹងទៅបាទប្រពុតខ្វមឬបិទប្រភៈគេសាងប្រពុតទ្រូខ្វមឬបិទប្រភៈសម្រាប់មុនអាគមនេះគេចង់បញ្ជាក់ថាបិទអំពើពាន់មុនគង់ខ្មៅហ្នឹងចង់និយាយបែបហ្នឹងណាតែគេអត់សម្រាយអស់គ្រាន់តែថាប៉ុណ្ណឹងខ្នាតណាបាទនេះ4ខ្នាតបងមើលនេះខ្នាត1 2 3 4 1 2 3 4 4ខ្នាតតាមជើងសក់នេះកន្លះខ្នាតនេះគឺដាក់ភ្នួងដាក់សក់បាទណាអញ្ចឹងកំចាយ4ខ្នាតបាទត្រឹមនេះបាទដល់លើបាទណា1 2 3 4មកឯណាព្រោះកំចាយលោកកលោកអត់មានបាទដកដូចបាទតួអង្គផ្សេងទេអញ្ចឹងខ្ញុំយល់ប៉ុណ្ណឹងតើបងប្អូនគិតយ៉ាងណាសាច់បងប្អូនទៅបាទតួអង្គនេះបាទកណេះសាងថ្មខ្មៅបាទក្នុងខាងលើនេះបាទខ្ញុំសាងទឹកដៃជាងបាទជាងថ្មីហើយជាងថ្មីបងប្អូនឃើញណាទឹកដៃមិនអន់ទេណាបាទច្រមុះប្រភៈញឹមច្រមុះស្រួចបាទកំចាយអីហ្នឹងណាបាទពោះប៉ោងឧបគុតអញ្ចឹងណាបងមើលទៅច្រើនខ្ញុំបង្ហាញខ្ញុំអូនពេញចិត្តលើទឹកដៃចិត្តហើយបាទក៏យកផ្លែសារតាមមើលទៅបកាយយ៉ាងណានោះតាមចិត្តជ្រះថ្លានិងមានសទ្ធាទៅលើគ្រប់អង្គមួយអត់មានរបស់ណាបង្ហាញអភិនិហាអត់មានម៉ែត្រគៀបឬក៏ខ្នាតរបស់ណាបញ្ជាក់ពីភាពខ្លាំងបាននោះទេអញ្ចឹងបងប្អូនពេញចិត្តលើរបស់ពេញចិត្តលើម្ល៉េះបងប្អូនអាចជួយបានក៏យកគ្រប់ផ្លែសារតាមមើលទៅចោះអរគុណចៅបងប្អូនវីដេអូមានប៉ុណ្ណឹងសម្រាប់ការបង្ហាញបាទតួអង្គនេះបាទឆ្លៀតសារបានច្រើនបន្តិចទៅព្រោះជើងថ្មីខ្ញុំតនេដែរអញ្ចឹងព្រោះប្រឆាំងបងប្អូនចិត្តបុកជើងចាស់ប្រកបស្គាល់តែជើងចាស់មុនហ៎អញ្ចឹងខ្ញុំមិនថាថ្មីទេបាទតួអង្គហ្នឹងបងប្អូនណានេះបោះមានម្ចាស់កំងទេនេះបងហាពងសោមទេបងប្អូនមានចិត្តមានណា screen ថតមកចាំចូលឆាតមកអរគុណបងប្អូនសូមជម្រាបលា។